សួស្តីប្រិយមិត្តសាវនជនដែលចូលចិត្តតាមដានស្ដាប់ការអានសៀវភៅទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់សៀវភៅមួយក្បាលដែលមានចំណងជើងថាមាគីមហាសិទ្ធិដែលសៀវភៅនេះដែរត្រូវបាននិពន្ធដោយលោក Charles Albert Poissant និងលោក Christian Godefrey ប្រែសម្រួលដោយលោកកឹមចន្ទាអានដោយខ្ញុំបាទសង្ឃសេងគង់រក្សាសិទ្ធដោយគ្រឹះស្ថានបោះពុំម៉ាញបុកសូមរីករាយសន្តាប់ដូចតទៅ16 Walt Disney បុរសម្នាក់ដែលមានបុគ្គលិកលក្ខណៈល្អអ្នកណាដែលបានជួបតែងតែពេញចិត្តចំពោះផ្ទៃមុខពោពេញដោយស្នាមញញឹមគេអង្គុយនៅលើតុហើយតែងជជែកលេងជាមួយភ្ញៀវអំពីរឿងរ៉ាវរបស់សត្វឬបើមិនដូច្នោះទេក៏ជារឿងសៀវភៅហើយអញ្ជើញពួកយើងឲ្យចូលទៅទស្សនាពិភពតុក្កតារបស់គេនេះគឺតួអង្គ Walt Disney បុរសដែលទទួលជោគជ័យដោយការពុះពៀរព្យាយាមរបស់ខ្លួនរឿងរ៉ាវរបស់ Walt Disney អាចឲ្យគេសន្និដ្ឋានអំពីគោលការណ៍មាសនៃភាពជោគជ័យនៃមហាសិទ្ធិទាំងឡាយយល់ឃើញស្របគ្នាថាការខំប្រឹងប្រែងធ្វើការយ៉ាងធ្ងន់ធ្ងរមិនព្រមចុះចាញ់នៅក្រោមមន្តស្នេហ៍នៃក្តីស្រមៃគឺជាមាគ៌ាឆ្ពោះទៅរកជោគជ័យ Walt Disney មានឈ្មោះពេញថា Walter Elias Disney កើតនៅថ្ងៃទី5ខែធ្នូឆ្នាំ1909នៅក្រុង Chicago ម្ដាយឈ្មោះ Florado មានដើមកំណើតជាជនជាតិអាល្លឺម៉ង់ឪពុកឈ្មោះ Elias Disney ជាអ្នកជំនួញម្នាក់ដែលខំពុះពៀគ្រប់យ៉ាងដើម្បីមុខរបរប៉ុន្តែគាត់មិនសូវមានសំណាងអ្វីតតែសោះដែលផ្ទុយស្រឡះពី Walt Disney ជាកូនរបស់ខ្លួននៅឆ្នាំ1906គ្រួសារ Disney បានមកតាំងទីលំនៅនៅស្រុក Marcellin រដ្ឋ Missouri ដោយឪពុកបានទិញចំការមួយនៅទីនោះការមានជីវិតរស់នៅក្នុងកណ្ដាលវាលស្រែវាលចំការនិងជិតស្និទ្ធជាមួយធម្មជាតិធ្វើឲ្យ Walt មាននិស្ស័យជាមនុស្សស្រឡាញ់សត្វគេចាប់អារម្មណ៍ថាខ្លួនស្គាល់សត្វផ្សេងៗដែលរស់នៅក្នុងចំការនេះបានច្បាស់ជាងមនុស្សម្នាដែលរស់នៅជុំវិញតំបន់នោះទៅទៀតមានរឿងមួយដែល Walt Disney ចងចាំមិនភ្លេចគឺអ៊ំអិតគាត់គឺជាមនុស្សម្នាដ៏អាប់អួរព្រោះគាត់គ្មានសមត្ថភាពចិញ្ចឹមជីវិតខ្លួនឯងបានទេអ៊ំម្នាក់នេះរស់នៅក្នុងបន្ទប់តូចមួយដែលគ្រួសាររបស់ Walt ផ្ដល់ឲ្យក្នុងក្រសែភ្នែករបស់ Walt អ៊ំអិតខុសពីមនុស្សចាស់ជរាផ្សេងៗដែលខ្លួនធ្លាប់ស្គាល់គាត់មានសេរីភាពធ្វើអ្វីក៏បានហើយជាមនុស្សដែលមានសេចក្តីសុខបំផុតអ៊ំអិតជាមនុស្សមានចិត្តមេត្តាករុណាពេលខ្លះមើលទៅគាត់ដូចជាមនុស្សល្ងីល្ងើប៉ុន្តែគាត់អាចរីករាយនឹងជីវិតរបស់ខ្លួនបានយ៉ាងពេញលេញអ៊ំអិតស្គាល់សត្វនិងដើមឈើគ្រប់ប្រភេទគ្រាន់តែឮសូរសំឡេងសត្វយំភ្លាមគាត់ក៏ដឹងភ្លាមដែរថាតើនោះជាសត្វអ្វីការដើរលេងជាមួយនឹងអ៊ំអិតធ្វើឲ្យ Walt សប្បាយរីករាយជាខ្លាំង Walt បានចងចាំអនុស្សាវរីយ៍ដែលខ្លួនធ្លាប់បានជួបប្រទះពីអមម្នាក់នេះយកមកអនុវត្តឲ្យសមស្របនឹងជីវិតរបស់ខ្លួនបើអ្នកបានធ្វើកិច្ចការដែលខ្លួនស្រឡាញ់អ្នកនឹងទទួលជោគជ័យយ៉ាងពិតប្រាកដ Margaret ត្រូវជាម្ដាយមីងរបស់ Walt បានឲ្យខ្មៅដៃពណ៌និងសៀវភៅរៀនផាត់ពណ៌មកឲ្យ Walt បានចំណាយពេលជាច្រើនម៉ោងនៅក្នុងព្រៃចាំឃ្លាំមើលសត្វរួចគូសវាសរូបភាពសត្វទាំងនោះនៅក្នុងសៀវភៅគំនូរនោះ
នៅឆ្នាំ1910គ្រួសារ Disney ជួបនឹងវិបត្តិឪពុករបស់គេបានលក់ដីចម្ការហើយផ្លាស់ទៅនៅរដ្ឋ Kansas ប្រាក់ដែលបានមកពីលក់ចម្ការឪពុកក៏យកទិញមុខរបររបស់ដុំកាសែតថ្ងៃដ៏សកសានរបស់ Walt បានបញ្ចប់ហើយព្រោះការមករស់នៅទីក្រុងនេះគេត្រូវតែធ្វើការកាលនោះ Walt មានអាយុទើបតែ10ឆ្នាំគេនិងប្អូនប្រុសត្រូវក្រោកតាំងពីម៉ោង3កន្លះភ្លឺដើម្បីរង់ចាំទទួលទំនិញដែលរថយន្តដឹកមកឲ្យគេត្រូវធ្វើដំណើរពីក្រុងមួយទៅក្រុងមួយដែលជួនកាលជួបធាតុអាកាសត្រជាក់ធ្វើឲ្យខ្លួនត្រូវគ្របដណ្ដប់ទៅដោយកំទេចព្រិលឪពុករបស់វ៉លមើលឃើញថាការងារនេះពិតជាស័ក្តិសមនឹងក្មេងប្រុសដូចជាគេនេះហើយឯម្ដាយដែលជួយកិច្ចការជំនួញរបស់ស្វាមីផងដែរនោះបានមើលឃើញថាវ៉លធ្វើការទៅតាមទួលនីតិប៉ុណ្ណោះតែគេគ្មានចិត្តស្រឡាញ់ការងារនេះសោះឡើយវ៉លគិតឃើញថាការធ្វើការងារធ្ងន់ប្រៀបដូចជាទាសករហើយទទួលបានកម្រៃតបស្នងតែបន្តិចបន្តួចបែបនេះតើធ្វើម៉េចនឹងជួយឲ្យជីវិតបានល្អប្រសើរទៅតើមានមធ្យោបាយអាចឲ្យខ្លួនគេចផុតពីជីវិតបែបនេះបានដែរឬទេវាពិតជាមានផ្លូវការប្រមាលមើលនេះធ្វើឲ្យវ៉លយល់បានថាមនុស្សត្រូវបែងចែកចេញជាពីរប្រភេទទី1ជាប្រភេទអ្នកមានជោគជ័យនិងទី2ជាប្រភេទអ្នកដែលមិនបានទទួលជោគជ័យអ្វីសោះគេបានបដិញ្ញាក្នុងចិត្តថាថ្ងៃណាមួយខ្ញុំត្រូវតែសម្រេចជោគជ័យឲ្យបានតាំងពីរយមុនអូនប្រុសរបស់វ៉លចាក់ចេញពីផ្ទះទៅឪពុកបានជួលក្មេងដតីឲ្យមកជួយធ្វើការងារហើយត្រូវផ្ដល់ប្រាក់ឈ្នួលដល់គេថ្ងៃមួយឪពុកបាននិយាយថាយើងផ្ដល់សម្លៀកបំពាក់ឲ្យឯងចិញ្ចឹមឯងឲ្យរស់ស្រួលបែបនេះហើយតើឯងនៅតែមិនទាន់គ្រប់គ្រាន់ទេឬវ៉លធ្វើការជាអ្នកដឹកជញ្ជូនកាសែតអស់រយៈពេល6ឆ្នាំពេញដោយពុំបានទទួលប្រាក់ឈ្នួលអ្វីទាំងអស់គេចាប់ផ្ដើមសម្លឹងរកវិធីអាចសន្សំប្រាក់កាសជារបស់ខ្លួនឯងខ្លះវ៉លបានគិតរកអតិថិជនថ្មីៗបន្ថែមព្រមទាំងដឹកជញ្ជូនទំនិញឲ្យហាងលក់បង្អែមផងដែរគេគិតក្នុងចិត្តថាថ្ងៃណាមួយខ្លួនត្រូវតែមានសេរីភាពនឹងត្រូវតែធ្វើជាម្ចាស់លើខ្លួនឯងឲ្យបានក្រោយពីសង្គ្រាមលោកបញ្ចប់ទៅអេលីយ៉ាសក៏បានលក់មុខជំនួញកាសែតហើយផ្លាស់ប្ដូរទីលំនៅទៅរស់នៅឯឈីកាហ្គោវិញគាត់ទិញភាគហ៊ុនរបស់ក្រុមហ៊ុនផលិតដំណាប់វ៉លក៏ចូលទៅធ្វើការនៅទីនោះប៉ុន្តែការងាររំងាស់ផ្លែឈើនឹងការច្រកដំណាប់ចូលក្នុងកំប៉ុងពេញមួយថ្ងៃមួយថ្ងៃគឺជាការងារដ៏គួរឲ្យធុញទ្រាន់សម្រាប់ក្មេងអាយុទើបតែ16ឆ្នាំម្នាក់នេះដែលគេតែងស្រមើស្រមៃចង់ធ្វើការផ្សងព្រេងជាជាងមកធ្វើការងាររបៀបនេះ Walt បានចូលរៀនផ្នែកសិល្បៈក្នុងសាលារៀនមួយនៅ Chicago ហើយក៏ចង់ចូលធ្វើជាកងទ័ពផងដែរគេស្ម័គ្រចិត្តចូលវឹកហាត់ធ្វើជាអ្នកបើកឡានពេទ្យរបស់កាកបាទក្រហមប៉ុន្តែហាត់រៀនមិនទាន់បានចប់ស្រួលបុលនៅឡើយផងសង្គ្រាមក៏បានបញ្ចប់ទៅវិញវ៉លបានរកឃើញថាខ្លួនមានសមត្ថភាពពិសេសក្នុងការគូររូបក្រៅពីការបើកឡានពេទ្យនេះវ៉លបានគូររូបភាពទីហ៊ានកំពុងបំពេញភារកិច្ចព្យាបាលផងដែរមិត្តម្នាក់របស់វ៉លកើតមានគំនិតយកមួកដែករបស់ទីហ៊ានអាលម៉ង់ដែលបានមកពីសមរភូមិមកលក់ធ្វើជាវត្ថុអនុស្សាវរីយ៍ដល់ទីហ៊ានអាមេរិកគេយកមួកនោះមកចោះប្រហោងហើយបិទសក់ភ្ជាប់ជាមួយដែលជាស្នាដៃបង្ហាញឲ្យឃើញពីភាពក្លាហាននៅក្នុងសមរភូមិ
កាលមកនៅប្រទេសបារាំង Walt បានប្រែក្លាយពីយុវជនអ្នកស្រមើស្រមៃមកជាមនុស្សពេញវ័យមានភាពចាស់ទុំដែលអាចសម្រេចកិច្ចការអ្វីៗដោយខ្លួនឯងបាន11ខែក្នុងប្រទេសបារាំងបង្រៀនឲ្យគេយល់ដឹងពីជីវិតនិងភាពជាខ្លួនឯងខ្ញុំរៀនស្វែងយល់ដើម្បីធ្វើជាម្ចាស់លើខ្លួនឯងយ៉ាងពេញលក្ខណៈពេលត្រឡប់មកផ្ទះវិញឪពុកក៏ឈប់ជ្រៀតជ្រែកអំពីរឿងអនាគតរបស់វ៉លតទៅទៀតចំណែកវ៉លក៏បានរៀបចំផែនការអនាគតរបស់ខ្លួនឯងរួចហើយដែរអ្វីដែលគេចង់បានបំផុតគឺធ្វើការងារដែលខ្លួនស្រឡាញ់នោះគឺការគូររូបនេះឯងឪពុកជឿថាវាជាអំពើដ៏ល្ងង់ខ្លៅណាស់ដែលប្រកបអាជីពជាអ្នកសិល្បៈបែបនេះប៉ុន្តែវ៉លនៅតែខំពុះពៀរធ្វើការងារនោះគេសម្រេចចាកចេញពីផ្ទះធ្វើដំណើរទៅកាន់រដ្ឋកាន់ហ្សាជាទីកន្លែងដែលរយប្អូនរបស់ខ្លួនម្នាក់ទៀតរស់នៅពេលមកដល់កាន់សាសភ្លាមវ៉លក៏ទៅសុំធ្វើការនៅខាងសារព័ត៌មានស្តាដែលជាសារព័ត៌មានធំបំផុតនៅក្នុងក្រុងកាន់ហ្សាប៉ុន្តែត្រូវចាងវាងបដិសេធព្រោះគ្មានការងារសម្រាប់អ្នកគូរូបធ្លុកនៅទីនេះទេគេអាចបដូរមកធ្វើការងារផ្សេងក៏បានដែរប៉ុន្តែគេមិនព្រមបដូរហើយក៏មិនអស់សង្ឃឹមដែរ2-3 ថ្ងៃក្រោយមកវ៉លបានត្រឡប់ទៅទីស្នាក់ការសារព័ត៌មាននោះម្ដងទៀតហើយលើកនេះគេចូលទៅជួបអ្នកគ្រប់គ្រងផ្នែកបុគ្គលិកវិញម្ដងលើកនេះវ៉លក៏ស្លៀកខោអាវទាហានទៅម្ដងដើម្បីឲ្យគេទុកចិត្តជាងមុនក្រោយពីសាកសួរបានបន្តិចចាងវាងនោះក៏ឆ្លើយថាសោកស្ដាយណាស់អ្នកឯងមានអាយុច្រើនបន្តិចហើយប៉ុន្តែខ្ញុំទើបតែអាយុ17ឆ្នាំប៉ុណ្ណោះអញ្ចឹងឬអឺតែការងារដែលអ្នកឯងចង់ធ្វើនោះបានប្រាក់តិចតួចប៉ុណ្ណោះរឿងនឹងខ្ញុំមិនខ្វល់ទេឲ្យតែខ្ញុំបានធ្វើជាអ្នកគូរូបធ្លុកទៅបានហើយតើអ្នកឯងមានបទពិសោធន៍អ្វីខ្លះទៅអឺខ្ញុំធ្លាប់គូរូបការនៅក្នុងជួរតបហើយខ្ញុំក៏ជាអ្នកបើកឡានពេទ្យផងដែរបើអញ្ចឹងអ្នកឯងគួរទៅរកការធ្វើផ្នែកដឹកជញ្ជូនវិញល្អជាងលោកចាងវាងនោះមិនដឹងសោះឡើយថាយុវជនម្នាក់នេះនឹងខ្លាចទៅជាអ្នកគូរូបធ្លុកដ៏ល្បីល្បាញបំផុតជាបុគ្គលដែលសាងនៅពិភពសុបិនដល់កុមារជាច្រើនលានអ្នកលើពិភពលោកនាពេលអនាគតនោះរយឌីស្នីធ្វើការនៅធនាគារគេបានស្គាល់អតិថិជន2នាក់កំពុងតែរៀបចំក្រុមហ៊ុនឃោសនា Great Advertising ហើយកំពុងស្វែងរកជាងគំនូរឲ្យចូលធ្វើការផងដែរ Wall ក៏សុំខ្លួនចូលទៅធ្វើការភ្លាមព្រោះវាជាជំនាញនិងចំណង់របស់ខ្លួនស្រាប់មកហើយធ្វើការមិនបានប៉ុន្មានខែវ៉លបានរៀនយល់ដឹងពីកិច្ចការសិល្បៈនិងបច្ចេកទេសផ្សេងៗដែលប្រើនៅក្នុងវិស័យភាពយន្តឃោសនានោះក្រោយពីនោះបន្តិចមកវ៉លមើលឃើញថាអ្នកធ្វើការគ្រប់គ្រងមានការងារយ៉ាងច្រើនធ្វើស្ទើរតែមិនទាន់វ៉លក៏ចាប់ផ្ដើមកើតមានគំនិតថ្មីមួយទៀតគឺគេចង់ធ្វើការជាលក្ខណៈឯកជនដោយមិនចាំបាច់ពឹងផ្អែកលើអ្នកដទៃគេចង់ច្នៃប្រឌិតតាមគំនិតប្លែកថ្មីដែលមិនមែនចាំតែសម្របទៅតាមចិត្តអតិថិជនឬមេជាងអ្វីនោះទេវ៉ាល់និងមិត្តរបស់ខ្លួនម្នាក់ឈ្មោះ Ube Iwerk បានបង្កើតការិយាល័យផ្នែកវិចិត្រកម្មពាណិជ្ជកម្មមួយកន្លែងអតិថិជនដំបូងរបស់គេគឺភោជនីយដ្ឋានមួយកន្លែងវ៉លនិងមិត្តរបស់ខ្លួនបានបើកកន្លែងធ្វើការនៅនឹងអគារនោះតែម្ដងដោយមិនចាំបាច់អស់ឈ្នួលអ្វីទាំងអស់ក្នុងការផលិតរូបភាពឃោសនាឲ្យភោជនីយដ្ឋានមួយនេះក្រៅពីការងារនេះគេអាចធ្វើការងារដទៃផ្សេងទៀតបន្ថែមផងដែរវ៉លបានដើរចូលទៅតាមហាងលក់ទំនិញផ្សេងៗដើម្បីមើលឲ្យដឹងថា
តើគេមានសិល្បៈតុបតែងដែរឬទេ?បើសិនជាមិនទាន់មាន Walt នឹងលើកសំណើគម្រោងសេវាកម្មតាមបែបរបស់ខ្លួនឲ្យគេដឹងហើយបើម្ចាស់ហាងចង់ធ្វើ Walt ក៏នឹងរៀបចំឲ្យមុខជំនួញនេះទើបតែចាប់ផ្ដើមមានដំណើរការល្អប្រសើរទៅហើយស្រាប់តែ Walt បានឃើញឃោសនាក្នុងកាសែតថាក្រុមហ៊ុនឃោសនាមួយនៅកាន់សាត្រូវការអ្នកគូររូបតុក្កតាដែលធ្វើឲ្យ Walt ស្ទាក់ស្ទើរពិបាកនឹងសម្រេចចិត្តជាខ្លាំងនៅឆ្នាំ1920 Walt Disney ក៏សម្រេចចិត្តចូលទៅកាន់ពិភពនៃគំនូរជីវចលក្រុមហ៊ុន Casey Field at Company ទទួលធ្វើភាពយន្តឃោសនាគ្រប់យ៉ាង Walt បានគូររូបធ្លុកជារូបបុរសម្នាក់ដែលនៅត្រង់ច្រមុះមានពន្លឺជះចេញមកជុំវិញរូបនេះបានធ្វើឲ្យមេជាងរបស់គេពេញចិត្តជាខ្លាំងមានអ្នកខ្លះច្រណែននឹង Wall ទើបបដិសេធមិនឲ្យគេចូលរួមសិក្សាស្វែងយល់ពីបច្ចេកទេសថ្មីៗក្នុងផ្នែកតុក្កតានោះ Wall មានគំនិតចង់គូរជារូបតុក្កតានៅលើ Filton ធ្វើជាភាពយន្តតុក្កតាប៉ុន្តែប្រធានរបស់គេមិនយល់ស្របព្រមទាំងនិយាយថាមិនបាច់កែប្រែស្អីទៀតទេបានប៉ុណ្្នឹងវាល្អណាស់ទៅហើយប៉ុន្តែក្រោយពីជជែកជាមួយមេជាងបន្តិចមកមេជាងក៏ព្រមអនុញ្ញាតឲ្យគេយកម៉ាស៊ីនថតរបស់ក្រុមហ៊ុនមកផ្ទះដើម្បីធ្វើការពិសោធន៍ Wall ចាប់ផ្ដើមប្រើតិចនិចក្នុងការធ្វើភាពយន្តតាមដែលខ្លួនធ្លាប់គិតទុករួចមកហើយគេផ្ដិតរូបភាពនិងបន្ថែមតិចនិចផ្សេងៗបញ្ចូលទៅក្នុង Film តាមវិធីប្លែកថ្មីដែលគេគ្រប់គ្នាមិនធ្លាប់ធ្វើពីមុនគេបានយក Film នេះទៅឲ្យអ្នកគ្រប់គ្រងផ្នែករោងភាពយន្តជួយពិនិត្យនៅគ្រាដំបូងពួកគេបានដាក់អ្វីម្យ៉ាងជាការខណ្ឌបញ្ចប់ពាក់កណ្ដាលពេលដែល Wall ឲ្យឈ្មោះថា Lasogram សមិទ្ធផលនេះធ្វើឲ្យ Wall ផ្លាស់ប្ដូរពីអ្នកកំឡោះវក់នឹងការងារក្លាយមកជាបុរសពេញនិយមរបស់ប្រជាជននៅកាន់សាសវិញហើយ Wall សងម៉ាស៊ីនថតទៅឲ្យក្រុមហ៊ុនវិញគេទិញម៉ាស៊ីនថតថ្មីដោយសន្សំប្រាក់ជារបស់ខ្លួនផ្ទាល់នៅពេលតុក្កតាទទួលបានការនិយមចូលចិត្តហើយ Walt បានជួលបន្ទប់តូចមួយធ្វើជាការិយាល័យដោយដាក់ឈ្មោះថា Lasogram Corporation ដោយចាប់ផ្ដើមបោះទុនដំបូងចំនួន $15,000 គេបានជួលអ្នកផ្នែកទីផ្សារឲ្យជួយចាត់ចែងត្រួតត្រងក្រុមហ៊ុននេះនៅក្រុងញូវយ៉កក្តីស្រមៃរបស់គេចិត្តឈានទៅជាការពិតនៅពេលដែលគេទើបតែមានអាយុ20ឆ្នាំប៉ុណ្ណោះ Walt សម្រេចចិត្តលាឈប់ពី Casey Field ដើម្បីមកធ្វើការរបស់ខ្លួនប៉ុន្តែអ្វីៗគ្រប់យ៉ាងមិនបានជោគជ័យដោយការរំពឹងទេដើមទុនក្នុងការផលិតកាន់តែកើនឡើងហើយការពង្រីកខ្លួននៅលើទីផ្សារក៏អាចធ្វើឲ្យគេត្រូវរលំផងដែរនេះជាពេលវេលាដ៏លំបាកសម្រាប់ Walt គេគិតថាត្រូវតែឆ្លងវិបត្តិមួយនេះឲ្យផុតគេគ្មានប្រាក់នៅជាប់នឹងខ្លួនសូម្បីតែ1ដុល្លារត្រូវស្នាក់នៅក្នុងបន្ទប់ដ៏តូចមួយហើយត្រូវទៅងូតទឹកនៅស្ថានីយ៍រថភ្លើងនៅទីបំផុត Walt ចង់បង្កើតរូបភាពតុក្កតាដែលមានចលនារស់រវើកដោយយកតុក្កតាជាតួអង្គក្នុងការបង្រៀនក្មេងឲ្យយល់ដឹងពីសារៈសំខាន់នៃការដុសធ្មេញនៅយុគមួយតនពេតដែលជាអ្នករកកម្រៃជើងសារក្នុងការរៀបចំភាពយន្តប្រភេទនេះបានហៅ Walt ឲ្យទៅជួបដើម្បីពិភាក្សាពីបញ្ហានេះប៉ុន្តែ Walt មិនព្រមទៅព្រោះគេមានគំនិតអាចកំបាំងម្យ៉ាងនៅក្នុងចិត្តនៅខែកក្កដាឆ្នាំ1923 Walt ក៏សម្រេចចិត្តប្រមូលលុយកាក់ទាំងអស់ជិះរថភ្លើងទៅ Hollywood គេបានសម្រេចចិត្តរួចហើយថា
ខ្លួនត្រូវតែជាមនុស្សម្នាក់ដែលបង្កើតភាពយន្តប្រភេទនេះឲ្យខានតែបានពេលទៅដល់ Hollywood គេមិនមានស្គាល់នរណាម្នាក់ដែលអាចធ្វើឲ្យក្តីស្រមៃរបស់ខ្លួនក្លាយជាការពិតបានតទៅសោះរយជាប្អូនប្រុសស្នាក់នៅ California ហើយបានឲ្យបងមកស្នាក់នៅជាមួយ Walt បានទៅទស្សនា Studio ជាច្រើនកន្លែងនិងបានសម្លឹងរកមើលកិច្ចការដែលតាក់ទងនឹងភាពយន្តបើចង់ចូលទៅកាន់អាណាចក្រដែលខ្លួនប្រាថ្នាអ្នកត្រូវតែដើរឲ្យដល់មាត់ទ្វារនៃអាណាចក្រនោះទោះបីជាវាលំបាកប៉ុណ្ណាក៏ដោយវ៉លចាំបានថាដើម្បីនឹងចូលទៅដល់កន្លែងថតភាពយន្តនៅ Hollywood បានគឺមានការលំបាកជាខ្លាំងបទពិសោធន៍បានបង្ហាញឲ្យគេដឹងថាគេត្រូវតែមានភាពជឿជាក់នៅក្នុងខ្លួនឲ្យមានកម្រិតខ្ពស់បំផុតបើទោះជានៅមិនទាន់រកការងារបានធ្វើក៏មិនត្រូវរៀតថយអស់សង្ឃឹមនោះដែរវ៉លនាំខ្លួនឯងឲ្យចូលទៅក្នុងពិភពតុក្កតាគេបានយករឿងអាលីសនៅលើដែនដីមហស្ចារ្យ Alice in Wonderland ដែលគេបានរៀបចំថតនៅក្រុង Kansas មកលក់ហើយអាចលក់បានក្នុងតម្លៃ $1,500 ប្រាក់ចំនួននេះមិនជាច្រើនអ្វីប៉ុន្មានទេប៉ុន្តែក្រោយពេលភាពយន្តបានដាក់បញ្ចាំងបាន3ឆ្នាំវ៉លមានលុយទិញផ្ទះនិងបង្កើតស្ទូឌីយោថតភាពយន្តជារបស់ខ្លួនឯងបន្ទាប់ពីភាពយន្តរឿងនេះទៅវ៉លចង់បង្កើតភាពយន្តអំពីសត្វដ៏ឆ្លៀសវៃគេបានបង្កើតរឿង Mickey Mouse ដែលឈ្មោះនេះ Lillian Bound ភរិយារបស់គេជាអ្នករកឈ្មោះឲ្យ Mickey Mouse បានคล้ายទៅជាភាពយន្តថ្នាក់អន្តរជាតិហើយមនុស្សម្នានាំគ្នាមើលសត្វល្អិតមួយនេះច្រើនជាងមើលតារា Hollywood ល្បីៗទៅទៀតនៅកំឡុងពេលនោះភាពយន្តដែលប្រើការបញ្ចូលសំឡេងថែមពីក្រៅបានសាបរលាបទៅហើយមហាជនក៏លែងចង់មើលភាពយន្តគោតទៅទៀតដែរទើបវ៉លស្នើឲ្យមានការប្រើសំឡេងនិយាយផ្ទាល់ធ្វើឲ្យមានភាពយន្តមានភាពរស់រវើកសារជាថ្មីបន្ថែមទៀតវ៉លបានអភិវឌ្ឍភាពយន្តរបស់ខ្លួនឲ្យបោះជំហានទៅមុខមួយកម្រិតដោយបដូរពីភាពយន្តដែលមានរូបភាពបែបសខ្មៅឲ្យមកជាមានពណ៌ធម្មជាតិវិញនៅក្នុងភាពយន្តរឿង Mambiគេបានប្រើពណ៌ផ្លែផ្លែគ្នារហូតដល់ទៅ46ពណ៌ភាពយន្តតុក្កតាពណ៌ដំបូងគឺរឿង Silly Symphony Wall បានមើលឃើញអ្នកគូភាពយន្តតុក្កតាដែលធ្វើការរួមជាមួយគេនោះនៅមិនទាន់មានសមត្ថភាពដល់កម្រិតនៅឡើយទេទើបគេរៀបចំឲ្យមានការហ្វឹកហាត់និងបង្រៀនអ្នកធ្វើការឲ្យបង្កើនគុណភាពការងាររបស់ខ្លួនអ្នកត្រូវតែហ្វឹកហាត់បុគ្គលិកធ្វើការទៅតាមបែបផែនរបស់អ្នកផ្ទាល់នៅឆ្នាំ1930វ៉លបានបង្កើតសាលាបង្រៀនបច្ចេកទេសក្នុងការបង្កើតគំនូរជីវចលសាលារៀនតុក្កតាដូចជាសួនសត្វអញ្ចឹងព្រោះវ៉លចង់ឲ្យថ្នាក់រៀនដូចទៅនឹងជីវិតរបស់សត្វពិតគេឲ្យសិស្សចំណាយពេលនៅជាមួយសត្វដើម្បីឃ្លាំចាំមើលវាដេកញាក់ស៊ីនិងសកម្មភាពគ្រប់យ៉ាងរបស់វាមេរៀននេះជួយឲ្យពួកគេយល់ដឹងអំពីធម្មជាតិបានយ៉ាងពិតប្រាកដនៅឆ្នាំ1938 Walt Disney បានបង្កើតភាពយន្តមួយរឿងទៀតមានឈ្មោះថា Snow White ប្រសើរគេបានចំណាយពេលផលិតដល់ទៅ2ឆ្នាំហើយភាពយន្តមួយរឿងនេះក៏ជាផ្នែកមួយនៃការងារដ៏មានជោគជ័យរបស់គេដែរក្រោយពីនោះបន្តិចមក Walt មានស្ទូឌីយោថតភាពយន្តដ៏ទាន់សម័យមួយ
នៅទីក្រុង Burbank រដ្ឋ California គេមានបុគ្គលិកធ្វើការរហូតដល់ទៅ 1,500 នាក់ដែលមើលទៅហាក់ដូចជាទទួលជោគជ័យគួរសមហើយ Walt ឈានទៅរកជោគជ័យដោយសន្សំសន្សំតាមដែលខ្លួនបានបដិញ្ញាចិត្តបេះដូងនៃជោគជ័យរបស់គេគឺការអត់ធ្មត់ក្តីឧស្សាហ៍ព្យាយាមនិងភាពជាមនុស្សប៉ិនប្រសប់នៅក្នុងអាជីពរបស់ខ្លួនខ្ញុំគ្រាន់តែធ្វើការឲ្យបានល្អបំផុតនៅពេលដែលមានដំណើរការស្រួលបួលហើយក៏ត្រូវគិតគូរនៅពេលមានអ្វីល្អហួសពីការស្មានឬប្រែប្រួលភ្លាមភ្លាមនៅក្នុងកំឡុងពេលសង្គ្រាមលើកលោកទី2Roy និង Walt Disney ទទួលការតាក់ទងពីកងទ័ពឲ្យចាត់ចែងផលិតរូបភាពតាក់ទងនឹងសង្គ្រាមហើយនៅពេលចប់សង្គ្រាមមុខជំនួញក៏ចូលមុខជំនួសភ្លាម Walt បានផលិតភាពយន្តជាច្រើនរឿងរួមទាំង Cinderella, Peter Pan និង Bambi ទីបំផុត Disneylandបានបើកនៅក្រុងអាណាហែមក្នុងរដ្ឋកាលីហ្វ័រញ៉ានៅឆ្នាំ1955ហើយសរុបមកមានមនុស្សចូលរួមទស្សនាដល់ទៅ250លាននាក់នៅឆ្នាំ1985ពេល Walt Disney ទទួលមរណភាពនៅឆ្នាំ1966ពិភពភាពយន្តបានបាត់បង់អ្នកផលិតភាពយន្តដ៏ឆ្នើមម្នាក់គោលការណ៍ធំពីរនៅក្នុងសេចក្តីតាំងចិត្តរបស់គេគឺចូលធ្វើការងារដែលខ្លួនពេញចិត្តហើយចូលជឿជាក់លើគំនិតរបស់ខ្លួនឯងបើខ្វះគោលការណ៍នេះគេក៏នឹងមិនបានសម្រេចដូចដែលខ្ញុំប្រាថ្នានោះដែរគឺការទទួលពានរង្វាន់អូស្ការ32លើកពានរង្វាន់អេមមី5លើកនិងបានសរសើរដល់ទៅ900នោះឯងគេជាអ្នកដឹកនាំនៅក្នុងប្រវត្តិសាស្ត្រនៃពិភពភាពយន្តគំនូរជីវចលជាបុគ្គលម្នាក់ក្នុងចំណោមអ្នកមានបំផុតនៅលើលោកនិងជាអ្នកមានក្តីស្រមើស្រមៃដ៏វែងឆ្ងាយហើយអាចដើរទៅដល់ក្តីស្រមើស្រមៃនោះសូមរងចាំសំដាប់មេរៀនទី17ជាបន្តទៀតសូមអរគុណ